សំណុំរឿងទី2ក្នុងសំណុំសំណុំរឿងចំនួន2ដែលចោតពីបទបរិហាកេនិងញុះញង់ទៅលើអ្នកវិភាកនយោបាយលោកកឹមសុខត្រូវបានបើកសវនាការជំនុំជម្រះកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2022 SLA ដែលមូរីនេះភ្នំពេញកាលពីថ្ងៃច័ន្ទបានបើកសវនាការជំនុំជម្រះសំណុំរឿងលោកកឹមសុខដែលកំពុងរស់នៅក្រៅប្រទេសកន្លងមកតុលាការបានផ្ដណ្ន់ធានាឲ្យលោកច័ន្ទពុនធានាគាររយៈពេល18ខែក្នុងសំណុំរឿងទី1ក្នុងសំណុំសំណុំរឿង2ដែលពាក់ព័ន្ធគ្នា សំណុំរឿងទាំងពីរនេះតាក់ទងនឹងការបដិសេធតាមវិទ្យូកាលពីខែគຸមភៈឆ្នាំ2017ដោយចោតប្រកាសគណៈប្រជាធិបតេយ្យកម្ពុជាថាជាអ្នកនៅពីក្រោយខេតកម្មលោកលោកកែមលីដែលជាអ្នកវិភាគនយោបាយ ក្រៅពីមន្ត្រីតឡាការសាវនការជំនុំជម្រះដែលមានរយៈពេល45នាទីមានអ្នករីឯការព័ត៌មានតែ2អ្នកនិងសាធរណជនម្នាក់ប៉ុណ្ណោះដែលមានវត្តមានគណៈទាំងលោកគីតេជមេធាវីដើមបណ្ដឹងដែលតំណាងឲ្យលោករដ្ឋមន្ត្រីហ៊ុនសែននិងមេធាវីកាភិក្តីលោកជួងជូងីមិនមានវត្តមាននោះទេសាវនការបានដំណើរការដោយក្រឡាបញ្ជីបាននិយាយថាលិខិតត្រូវបានផ្ញើទៅភាគីទាំងពីរ តាមរយៈមុនត្រីនគរបាលឲ្យមិនមានភៀកគីណាមួយស្នើសុំពញាពេលសវនាការឡើយដំណឹងអัยការបានស្នើសុំឲ្យបន្តសវនាការ ក្រឡាបញ្ជីបានอ่านចម្លើយរបស់មេធាវីរដ្ឋាភិបាលគឺលោកគីតិច្ចលោកកឹមសុខបានផ្តល់ប័ណ្ណសម្ភារចំនួន2លើកដោយវសុអាស៊ីសេរីកាលពីថ្ងៃទី11និងថ្ងៃទី13ខែកុម្ភៈឆ្នាំ2017ដែលនៅក្នុងប័ណ្ណសម្ភារទាំងពីរលើកនេះលោកកឹមសុខបានភ្ជាប់គណៈបកប្រជាជនកម្ពុជាទៅនឹង kegiatan លើលោកកែមលីដែលត្រូវបានបាញ់សម្លាប់នៅស្ថានីយ៍ប្រេងអន្តរជាតិមួយកន្លែងក្នុងរាជធានីភ្នំពេញកាលពីខែកុម្ភៈឆ្នាំ2016 លោកកឹមសុខបានចុះពនធានាគីរួចហើយពាក់ព័ន្ធនឹងបទសម្ភាកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2017ហើយឥឡូវនេះលោកត្រូវបានជំនុំជម្រះពាក់ព័ន្ធនឹងបទសម្ភាកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017លោកគីតេកបានដាក់ពាក្យបណ្ដឹងនៅក្នុងខែកុម្ភៈឆ្នាំ2017ចំឡាយរបស់លោកគីតេកជាមួយចៅក្រមស៊ើបសួរបាននិយាយថាលោកកឹមសុខបានញុះញង់ឲ្យមហាជនផ្ទុះកំហឹងនិងបង្កអស្ថិរភាពសង្គមការនេះបង្កប់ហេតុផលនយោបាយ ជាអូបៃកាល់ញុញញងឲ្យមានចលាចលនឹងភាពស្អកខ្ពើចំពោះសម្ដេចហ៊ុនសែនលោកគីតេកបានទៀមទាសំណងចំនួន100លានរៀលឬប្រហែល25,000ដុល្លារក្រឡាបញ្ជីក៏បានអានចម្លើយរបស់លោកកឹមសុខដែលបានផ្ដាល់នៅដំណាក់កាលអាយកានៃថ្ងៃទី7ខែមេសាឆ្នាំ2017បន្ទាប់ពីការខុំខ្លួនរូបលោក នៅក្នុងចម្លើយឆ្នាំ2017លោកកឹមសុខបាននិយាយថាលោកមិនមានចេតនាញុះញង់ណោណាម្នាក់ឡើយខណៈលោកនៅតែបន្តការជជែកវិញ្ញាសអំពីគតិកកម្មបង្កប់ហេតុផលនយោបាយលោកបានរៀបរាប់អំពីករណីមួយចំនួនដូចជាលោកថុនប៊ុនលីជាងវ៉ាងកសែតនិងជាអ្នករីកូនរដ្ឋាភិបាលត្រូវបានបាញ់សម្លាប់នៅថ្ងៃទី18ខែឧសភាឆ្នាំ1996អ្នកស្រីពិសិដ្ឋពីលីកាជាតារាសម្ដែងដែលមានប្រជាប្រិយភាពមួយរូបត្រូវបានសម្លាប់នៅក្នុងខែកក្កដាឆ្នាំ1999 ចុងពេលមានការអះអាងពីដំណាក់ទំនងជាមួយនឹងក្រសួងរដ្ឋមន្ត្រីហ៊ុនសែនដារាចម្រៀងទូចសុនិចនិងអ្នកកាសែតប្រឆាំងលោកជួជិថរិតត្រូវបានបាញ់សម្លាប់ក្នុងសប្តាហ៍តែ1ក្នុងខែតុលាឆ្នាំ2003មេដឹកនាំសហជីពលោកជៀវវិជាត្រូវបានបាញ់សម្លាប់នៅខាងក្រៅវត្តឡង្ការក្នុងរាជធានីភ្នំពេញក្នុងឆ្នាំ2004និងលោកឈុតវុទ្ធីអ្នកការពារបរិស្ថានត្រូវបានបាញ់សម្លាប់កាលពីឆ្នាំ2012ក្នុងចំឡាយរបស់លោកកឹមសុខមានប្រសាសន៍ថាប្រសិនបើគ្មានប្រព័ន្ធប៉ះប្រកប ជាហូចណាក៏មានសនំរឿងមួយត្រូវបានគេផ្ដន់ទ ೀತ ុដែរលោកអភិបាលន িয়োগ ឲ្យសមត្ថកិច្ចស្វែងរកហេតុកកប៉ាត់និងបង្ហាញផ្ោះតាំងពីករណីទាំងឡាយកាលពីថ្ងៃច័ន្ទព្រះរាជាអាញាលោកសັດវណ្ណបានថ្លែងថាលោកកឹមសុខមិនមានផ្ោះតាំងគ្រប់ត្រោការអះអាងដែលមានលក្ខណៈបរិហាគេនេះឡើយករណីនេះប៉ះពាល់ស្ដាប់ធ្នប់នឹងសន្តិសុខសង្គមដោយឆេរំលងឯកសារស្នើសុំឲ្យចៅក្រមបង្កល់បាត់ចោត លោកកំសក់បានប្រាប់ VOD កាលពីខែមុនថាលោកដឹងថាមានសំណុំរឿង២ប្រឆាំងនឹងរូបលោកប៉ុន្តែលោកទៅតែដឹងអំពីសវនកម្មានេះបន្តពីមានអ្នកសារព័ត៌មានសាកសួរលោកអំពីរឿងនេះលោកថាលោកជឿថាសវនកម្មានេះមានគោលបំណងរៀបរៀងលោកមិនអោយចូលរួមក្នុងនយោបាយមេធាវីកាពីក្ដីលោកជួងជងីបាននិយាយកាលពីថ្ងៃច័ន្ទថាលោកមិនបានទទួលដំណឹង២តុល្លារការអំពីសវនកម្មានេះទេ ការមិនបញ្ជូនដល់មេធាវីគឺមិនត្រឹមត្រូវតាមច្បាប់ឡើយសមត្ថកិច្ចមិនបានបំពេញភារកិច្ចរបស់ខ្លួនបានត្រឹមត្រូវទេលោកចៅក្រមសេងសុជាតិថ្លែងថាលោកនឹងប្រកាសសារក្រមនៅថ្ងៃទី18ខែមករាឆ្នាំ2023